គណៈរដ្ឋមន្ត្រីសង្គ្រាមអ៊ីស្រាអែលដឹកនាំក្រុមចរចាឲ្យបន្តការចរចាលើកិច្ចព្រមព្រៀងចំណាប់ខ្មាំងគណៈរដ្ឋមន្ត្រីសង្គ្រាមអ៊ីស្រាអែលបានណែនាំឲ្យក្រុមចរចាអ៊ីស្រាអែលឲ្យបន្តការចរចាឡើងវិញសម្រាប់ការដោះលែងចំណាប់ខ្មាំងអ៊ីស្រាអែលដែលឃុំខ្លួននៅតំបន់កាហ្សាស្រីបនេះដែលឃុំខ្លួននៅក្នុងតំបន់កាហ្សាស្រីបនេះបើយោងតាមសារព័ត៌មានខាន់ធីវីរបស់អ៊ីស្រាអែលបានរាយការណ៍ការយល់ព្រមសម្រាប់ការបន្តកិច្ចពិភាក្សាត្រូវបានផ្ដល់ឲ្យបន្ទាប់ពីការពិភាក្សារយៈពេល4យប់ក្នុងអំឡុងពេលគណៈរដ្ឋមន្ត្រីបានបង្កើតគោលការណ៍ណែនាំថ្មីថ្មីសម្រាប់ក្រមរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីបានគាំទ្រសំណើកិច្ចព្រមព្រៀងថ្មីមួយបង្កើតឡើងដោយនីតសានអាឡូនដែលទទួលខុសត្រូវចំពោះបញ្ហាចំណាប់ខ្មាំងក្នុងនាមកងទ័ពអ៊ីស្រាអែលការតវ៉ាបានផ្ទុះឡើងនៅក្នុងទីក្រុងតែលអាវីនិងនៅខាងក្រៅការិយាល័យនាយករដ្ឋមន្ត្រីក្នុងទីក្រុងយេរូសាឡឹមជាកន្លែងដែលគណៈរដ្ឋមន្ត្រីកំពុងធ្វើការប្រជុំ។